بسم الله الرحمن الرحيم. السلام عليكم ورحمة الله تعالى وبركاته. جوجين بيجارنا نبن تور با الله سبحانه وتعالى دا ترون بان بجاء براب منو سلوك تنغ لاي ام بيكا بانكا ربا ترون ميني تاكا بانكا منو ربا الله سبحانه وتعالى بي دمنا نيكا بانكا بي بيب تون كساوي ឲ្យមានកម្លាំងពលំក្នុងនាមជាយុវវ័យបន្ទាប់មកឲ្យចូលដល់វ័យចំណាស់ហើយវាជាលក្ខណៈទន់ខ្សោយចុងក្រោយទ្រង់បានបញ្ជាក់នៅក្នុងសូរ៉ាហ៍រ៉ូមអាយ៉ាទី 54 يخلق ما يشاء وهو العليم القدير មានន័យថាអល់ឡោះគឺជាអ្នកដែលបានបង្កើតពួកអ្នកពីចំណុចទុនខ្សោយមានន័យថាកំណរកំណើតរបស់មនុស្សគឺផ្ដើមចេញពីទឹកកាមរបស់បុរសជាប្តីនិងស្ត្រីជាប្រពន្ធតាមរយៈរបស់ទុនខ្សោយទាំងអស់នេះអល់ឡោះបានបង្កើតមនុស្សមក រួចទ្រង់បានមានបន្ទូលទៀតថាបន្ទាប់មកទ្រង់បានបង្កើតមនុស្សពីភាពទន់ខ្សោយបន្ទាប់ពីនោះនោះឲ្យមានកម្លាំងពលំអញ្ចឹងភាពទន់ខ្សោយបន្ទាប់ពីកំណរកំណើតនេះគឺភាពទន់ខ្សោយនៃខូនក្មេងនៅជាក្មេងគឺអត់មានកម្លាំងពលំទេបន្ទាប់ពីនោះមកបានចូលដល់វ័យពេញជំទង់វ័យពេញវ័យកំឡោះ នោះហើយគឺជាអ្វីដែរខ្លាំងពូកែអមឡាំងកម្លាំងអវយវ័យគឺគ្រប់ពេញលេងទាំងអស់អល់ឡោះបានបំពេញឲ្យទាំងខួរក្បាលទាំងការចេះគិតទាំងកម្លាំងពលំនៅក្នុងខ្លួនបន្ទាប់មកទ្រង់បានមានបន្ទូលទៀតថាបន្ទាប់ពីនោះមកគឺយើងបានបង្កើតបន្ទាប់ពីកម្លាំងពលំខ្លាំងក្លាមានន័យថាអាយុជាយុវវ័យនេះដកហ្វៅអស់ស្អីបាទយើងឲ្យទៅខ្សោយវិញហើយឲ្យខ្លាយទៅជាស្អីបាទមានន័យថាចូលវិញចំណាស់ ຈຶ່ງໃນក្នុងອາຍັດນີ້ຫຼືໃນក្នុងວຽກຈະຄັນນີ້ຄືຕົງຈອງບັງຫານປາມະນຸດສະໂລກຕັ້ງຫຼາຍຖ້າທຽດດ້າມຂອງມະນຸດຄືປີສາລະທິດຂ້າຍບໍາພັດຄືຕະກາມຂອງມະນຸດປ້ອງໃນມະນຸດໄສນີ້ອ້າຍນີ້ຄືຈະໄຮພັນດາອັນລາຈອງບັງຫານປາມະນຸດແຕ່ອັນລາດັກເຮັດວ່າບັນໄທມືກໍປດອງໂອກາດດັ່ງໃດອັນມະນຸດຄ້າງປູກາຍໄປນັ້ນມາຄືອັນລາឲ្យຕົກຊີວິດໃຫ້ອອກອດດອນໂຈລໄວ້ຄົບໄວ
ញបន្តមកព្រះបានដំណាក់កាលចុងក្រោយដែលទ្រង់បានបង្កើតគឺបន្តពីវ័យនេះហើយគឺអល់ឡោះឲ្យចុះថយមកវិញហើយឲ្យទៅជាអ្នកដែលចូលដល់វ័យចំណាស់កម្លាំងក៏ខ្សោយអាយុក៏ច្រើនអ្វីអ្វីគឺខ្សោយទាំងអស់ទ្រង់បានបន្តថាយ៉ាខលូគូម៉ាយ៉ាសាគឺទ្រង់បង្កើតអ្វីអ្វីទាំងអស់នេះគឺទៅតាមចំណងរបស់ទ្រង់គ្មានណាមួយអាចបញ្ជាអល់ឡោះសុបហានតាឡាបានឡើយហើយទ្រង់បានបញ្ជាក់នៅបន្ទូចុងក្រោយរបស់លោកថាទ្រង់គឺជាម្ចាស់ដ៏មហាសែនដឹងបំផុតនិងមហាមានអំណាចបំផុតនៅក្នុងវគ្គខាងនេះជាការដាស់តឿនរំលឹកដល់មនុស្សលោកដែលរស់នៅលើផែនដីនេះអ្នកខ្លះជាអ្នកមានអ្នកខ្លះជាអ្នកដែលមានឋានៈស័ក្តិខ្ពង់ខ្ពស់អ្នកខ្លះជាអ្នកដែលមានកម្លាំងពលំចឹងទាំងអស់នេះសូមកុំភ្លេចកំណើតថាខ្លួនគឺជាអ្នកដែលត្រូវគេបង្កើតខ្លួនគឺជាអ្នកដែលត្រូវគេបង្កើតពីរបស់ដែលទុនខ្សោយពីសារធាតុដែលទុនខ្សោយបំផុតអាចថាពីរបស់ដែលគ្មានអ្វីអ្វីទាំងអស់អញ្ចឹងជៀសវាងកុំឲ្យមនុស្សនឹងគិតតែខ្លួនឯងអស្ចារ្យតាមរយៈកម្លាំងពលំដែលព្រះអម្ចាស់ជាម្ចាស់ឲ្យគិតតែខ្លួនឯងខ្លាំងចង់ធ្វើបាបអ្នកណាធ្វើបាបអ្នកណាតាមពុជិតខុសហើយធាតុពិតគឺមកពីទុនភាពទុនខ្សោយដូចគ្នាទាំងអស់អ្នកខ្លះតាមរយៈទ្រព្យសម្បត្តិរបស់គាត់ដែលព្រះអម្ចាស់ជាម្ចាស់ឲ្យបានបន្តិចបន្តួចឬក៏ច្រើនត្រឹមកម្រិតដែលមនុស្សយល់ឃើញថាជាច្រើនសម្រាប់លោកីនេះក៏ប៉ុន្តែសម្រាប់អល់ឡោះជាម្ចាស់គឺតិចតួចណាស់ដែលទ្រង់បានផ្ដល់ឲ្យចឹងតាមរយៈរបស់ឬក៏សម្បត្តិឬក៏ទ្រព្យសម្បត្តិដែលអល់ឡោះផ្ដល់ឲ្យបន្តិចនេះសូមកុំមោទនភាពឲ្យសោះនេះក៏អល់ឡោះចង់បង្ហាញប្រាប់ថាអ្នកនឹងវិលទៅរកភាពទុនខ្សោយវិញហើយទៅមិនអាចណាមួយជៀសផុតបានទេដូច្នេះដែរនៅលើលោកីនេះបុគ្គលខ្លះបានទួលនីតិខ្ពង់ខ្ពស់មានឋានៈស័ក្តិខ្ពង់ខ្ពស់ចឹងអល់ឡោះចង់រំលឹកប្រាប់ថាទាំងអស់នេះគឺអ្នកឯងកើតពីដើមពីរបស់ដែលទុនខ្សោយរបស់ដែលគ្មានទេចឹងអល់ឡោះនឹងឲ្យវិលទៅរកសារធាតុដើមរបស់
របស់មនុស្សដែលអល់ឡោះបង្កើតមកវិញអញ្ចឹងក៏ចង់បង្ហាញប្រាប់មនុស្សថាទាំងអ្នកមានទាំងអ្នកមានកម្លាំងខ្លាំងពូកែឬក៏ទាំងអ្នកដែលមានឋានៈស័ក្តិសូមកុំមោទនភាពនៅអ្វីដែលខ្លួនមានត្រូវគិតថាសារធាតុដើមរបស់ខ្លួនគឺពីគ្មានទេអញ្ចឹងវានឹងវិលទៅរកគ្មានវិញអញ្ចឹងត្រូវចេះពិចារណាហើយមិនគប្បីយកអ្វីដែលអល់ឡោះជាម្ចាស់បានប្រោតឲ្យនេះដើម្បីទៅធ្វើបាបអ្នកដទៃបំពានទៅលើសិទ្ធិរបស់អ្នកដទៃឬក៏គំរាមកំហែងអ្នកដទៃឬក៏រូបភាពផ្សេងផ្សេងដែលធ្វើបាបអ្នកក្រីក្រអ្នកខ្វះខាតឬក៏អ្នកដែលមានដែលមិនមានបុណ្យស័ក្តិចឹងជៀសវាងប្រការទាំងអស់នេះចឹងហើយបានជាអល់ឡោះរំលឹកទាំងអស់នេះហើយចុងក្រោយអល់ឡោះរំលឹកថាទ្រង់ដឹងទាំងអស់ហើយទ្រង់មានអំណាចទាំងអស់ក្នុងពេលដែលអល់ឡោះទ្រង់ដឹងទាំងអស់ហើយមានអំណាចទាំងអស់តែទ្រង់មិនធ្វើបាបបុគ្គលណាមួយលើសពីអ្វីដែលទ្រង់បានកំណត់ច្បាប់នោះទេដូច្នេះទាមទារឲ្យមនុស្សពិចារណាហើយគិតគូរអ្វីឆ្ងាយជៀសវាងការកាត់ឡើងនៅអ្វីដែលខ្លួនមានគិតថាវាជារបស់ដែលខ្លួនរកបានតែធាតពិតអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាទ្រង់ជាអ្នកបង្កើតឲ្យទាំងអស់هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته